ផ្ដើមចេញពីគម្រោងអភិវឌ្ឍអចលនទ្រព្យមួយនៅក្នុងកំឡុងឆ្នាំ2005ដែលមានត្រឹមតែមួយគម្រោងប៉ុណ្ណោះកើតចេញពីការពួតដៃសហការគ្នាប្រកបទៅដោយឆន្ទៈដ៏មោះមុតរបស់ស្ថាបនិកក្រោមចក្ខុវិស័យនិងបេសកកម្មពោពេញទៅដោយការយកចិត្តទុកដាក់អត់ធ្មត់តស៊ូនិងព្យាយាមទាំងយប់ទាំងថ្ងៃទីបំផុតក្រុមហ៊ុនបូរីពេងហួតក៏បានលេចឡើងនូវសមិទ្ធផលនៃគម្រោងថ្មីៗជាបន្តបន្ទាប់ក្នុងនោះដែរក្រុមហ៊ុនបូរីពេងហួតបានពង្រីកវិសាលភាពរបស់ខ្លួននៅគម្រោងធំៗជាបន្តបន្ទាប់ក្នុងខណ្ឌច្បារអំពៅតំបន់បឹងស្នោនៅឆ្នាំ2010មកដល់ឆ្នាំ2016នៅពេលអាជីវកម្មកាន់តែរីកចម្រើនជាបន្តបន្ទាប់ដោយមានការចូលរួមកាន់តែច្រើនពីថ្នាក់ដឹកនាំក្នុងការវិនិយោគនិងការអភិវឌ្ឍនៅគម្រោងផ្សេងៗបានធ្វើឲ្យក្រុមហ៊ុនបូរីពេងហួតបានអភិវឌ្ឍខ្លួនជាក្រុមហ៊ុនពេងហួតគ្រប់ដែលមានក្រុមហ៊ុនបុត្រសម្ព័ន្ធដូចជាក្រុមហ៊ុនបូរីពេងហួតក្រុមហ៊ុន PA Construction ក្រុមហ៊ុន PH Investment ក្រុមហ៊ុនពេងហួតគ្រប់ត្រូវបានទទួលស្គាល់ថាជាក្រុមហ៊ុនអភិវឌ្ឍលំនៅឋានប្រណិតឈានមុខគេនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលទទួលបានភាពជោគជ័យនិងពង្រីកខ្លួនយ៉ាងរហ័សជាមួយការបង្កើតគុណតម្លៃយូរអង្វែងសម្រាប់សហគមន៍និងមនុស្សជំនាន់ក្រោយដែលបានសាងសង់លំនៅឋានស្របទៅតាមការរចនាម៉ូដដ៏ទំនើបទាន់សម័យនិងពេញនិយមជាមួយគុណភាពសំណង់ដ៏រឹងមាំដូចជាផ្ទះអាជីវកម្មវីឡាកូនកាត់ខុនដូវីឡាភ្លោះនិងវីឡាទួលលំដាប់ប្រណិតក្រុមហ៊ុនពេងហួតគ្រប់បានវិនិយោគទៅលើគម្រោងផ្សេងៗដែលរួមបញ្ចូលនូវស្ថាបត្យកម្មខ្មែរនិងបរទេសដែលបានគិតគូរលើការរចនាដ៏ប្រណិតដោយគំនិតច្នៃប្រឌិតស្តង់ដារគុណភាពខ្ពស់បំផុតនិងនិរន្តរភាពនៃគ្រប់គម្រោងដែលបានសាងសង់សម្រាប់អតិថិជននៅឆ្នាំ2018ដោយមានការគាំទ្រយ៉ាងច្រើនលើសលប់លើសពីការរំពឹងទុករបស់អតិថិជនយើងបានបន្តបង្កើតនៅសួនកម្សាន្តបែបអឺរ៉ុប PH Euro Park មុនដំបូងគេនៅក្នុងប្រទេសកម្ពុជាការវិវត្តឥតឈប់ឈរនៅតែបន្តពីមួយឆ្នាំទៅមួយឆ្នាំដែលក្លាយជាកម្លាំងជំរុញចិត្តយ៉ាងមុតមាំទីបំផុតក្នុងឆ្នាំ2019គម្រោងលំនៅឋានទំនើបចម្រុះបែបអេកូធម្មជាតិដ៏ធំអស្ចារ្យនិងល្អឯកមួយបានផុសរូបរាងឡើងដែលមានឈ្មោះថា Grand Star Platinum Eco Collection ត្រូវបានបំផុសគំនិតដ៏ល្អឥតខ្ចោះប្រកបដោយភាពមហស្ចារ្យនៃធម្មជាតិដែលបានអភិវឌ្ឍលើផ្ទៃដីសរុបប្រមាណ150ហិកតានេះមិនមែនជាការជោគជ័យដោយចៃដន្យតែជាការត្រៀមខ្លួនរួចជាស្រេចដើម្បីដើរឲ្យទាន់នឹងការវិវត្តភាពទំនើបទាន់សម័យគំនិតច្នៃប្រឌិតនៃស្ថាបត្យកម្មប្រកបដោយនិរន្តរភាពនិងបំពេញតម្រូវការរស់នៅរបស់មនុស្សជំនាន់ថ្មីជាមួយជោគជ័យក្រោមកិច្ចខិតខំប្រឹងប្រែងរបស់ស្ថាបនិកក្នុងឆ្នាំ2022យើងបានសម្រេចសមិទ្ធផលថ្មីគឺសាលសន្និបាតនិងអាគារប្រារព្ធពិធីមង្គលការលំដាប់ផ្កាយ5 PH Grand Hall រហូតមកដល់ឆ្នាំ2024យើងក៏បានបង្កើតនៅគម្រោងថ្មីផ្សេងៗជាបន្តបន្ទាប់ដូចជា The Star Platinum Eco Poly 1និង Eco Poly 2 The Star Natural 2ជាពិសេសនៅដើមឆ្នាំ2025នេះយើងបានបន្តអភិវឌ្ឍនៅគម្រោងថ្មីមួយដែលមានឈ្មោះថាភូមិមរកតរយៈពេល20ឆ្នាំមកនេះយើងបានបញ្ចប់នៅគម្រោងលំនៅឋានប្រណិតនៅទីតាំងជាច្រើនកន្លែងក្នុងរាជធានីភ្នំពេញសរុបទាំងអស់ចំនួន40គម្រោងនិងមានផ្ទះសរុបទាំងអស់ចំនួនជិត 20,000 ខ្នងទាំងអស់នេះជាសមិទ្ធផលដែលកើតចេញពីការរួមបញ្ចូលគ្នារវាងកម្លាំងកាយនិងកម្លាំងចិត្តរបស់ថ្នាក់ដឹកនាំដែលពោពេញដោយភាពឈ្លាសវៃនិងបុគ្គលិកគ្រប់ជាន់ថ្នាក់ទាំងអស់ប្រកបដោយសមត្ថភាពជំនាញឆន្ទៈដ៏មោះមុតនិងចក្ខុវិស័យដ៏វែងឆ្ងាយបូករួមទាំងការខិតខំប្រឹងប្រែងឥតឈប់ឈរយើងក៏បានចូលរួមចំណែកក្នុងកិច្ចការទំនួលខុសត្រូវសង្គមដែលជាគុណតម្លៃមួយយូរអង្វែងតបស្នងទៅកាន់សហគមន៍និងត្រូវបានផ្សារភ្ជាប់គ្នាមិនអាចកាត់ថ្លៃបានថ្ងៃនេះជាថ្ងៃដ៏មហស្ចារ្យនៃរយៈពេល20ឆ្នាំរបស់ក្រុមហ៊ុនពេងហួតគ្រប់សាទរគុណតម្លៃនៃការខិតខំប្រឹងប្រែងការរួមចំណែកជាមួយភាពជោគជ័យនិងសមិទ្ធផលអស្ចារ្យជាច្រើនរហូតមកដល់បច្ចុប្បន្ននេះយើងជឿជាក់និងបដិញ្ញាយ៉ាងមុតមាំរួមគ្នាបន្តភាពរីកចម្រើនកាន់តែខ្លាំងឆ្ពោះទៅរកសមិទ្ធផលអនាគតកាន់តែអស្ចារ្យនិងសម្រេចគោលដៅតែមួយ ដើម្បីផ្ដល់ជូននូវលំនៅឋានដ៏ប្រណិតដល់អតិថិជន និងចូលរួមអភិវឌ្ឍប្រទេសជាតិយើង។